បាទសូមគោរពនិងជម្រាបសួរបាទទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទថ្ងៃនេះខ្ញុំបាទសំណាងពិសីមានរបស់ថ្មីចង់បង្ហាញចែកជូនទៅដល់ពុកម៉ែបងប្អូនយើងបានទស្សនាទាក់ទងទៅនឹងវត្ថុនៃអបិយជំនឿនឹងអញ្ចឹងនេះគឺខ្ញុំបាទមានរបស់ដូចជាពីរបីមុខហ្នឹងហើយចង់ចែកជូនទៅដល់ពុកម៉ែបងប្អូនយើងបានទស្សនាណាហ្នឹងហើយអញ្ចឹងទាក់ទងទៅនឹងអឺការទស្សនានេះខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាក់ទងទៅនឹងកណ្ដាញពីរគ្រាប់ណាហ្នឹងហើយ ពីរគ្រាប់នេះគឺជាកណ្ដាញម្លប់ស្វាណាពុកម៉ែបងប្អូនបាទគឺជាកណ្ដាញម្លប់ស្វាគឺជាប្រភេទពពួកកណ្ដាញស្វាសណាពុកម៉ែបងប្អូនបាទហ្នឹងហើយតាក់ទងទៅនឹងកណ្ដាញបាទខ្ញុំបានប្រាប់ទៅដល់បងបងថាបងអើយខ្ញុំឥឡូវខ្ញុំអស់លទ្ធភាពក្នុងការរកហើយរកលេងបានហើយបងប្អូនបាទអារម្មណ៍យើងគឺប្រាប់គាត់អញ្ចឹងណាបាទឆាត់ប្រាប់គាត់អញ្ចឹងប៉ុន្តែឥឡូវរកបានទៀតបងប្អូនបាទអានេះវាជានិស័យនឹងធ្វើមិនបងប្អូនបាទហើយការដើររនេះគឺពុះពៀនណាបាទគឺយើងដើររដាច់បាយដាច់ទឹកតាំងពីព្រឹកមកដល់ស្មើហ្នឹងកណ្ដាញហើយនឹងរបស់ទាំងអស់ហ្នឹងទៅមកដល់ផ្ទះណាបងប្អូនបាទញ័រដៃញ័រជើងតាមផ្លូវភ្លេចគិតថាខ្លួនឯងអត់ទាន់បានហូបបាយហើយក៏សូមអរគុណទៅដល់បងបងមិនថាបងនៅក្រៅស្រុកបងនៅកូរ៉េជាពិសេសបងនៅកូរ៉េណាអានឹងបងបងនៅតាមព្រំដែនបាទបងបងទាហានត្បិតតែគាត់អឺគេហៅថាហេបើនិយាយទៅត្បិតតែគាត់ពួកគាត់មិនសូវមានបច្ច័យមែនប៉ុន្តែគាត់នៅពុះពៀហ្នឹងហើយពុះពៀជាមកលើប្អូនណាសន្សំលុយកាក់ដើម្បីជាមកលើប្អូនហ្នឹងហើយក៏ប៉ុន្តែបើនិយាយអំពីរបស់ពួកកដាញ់នេះវាមិនមែនថោកទេហើយការដាក់ជាវពីខ្ញុំទៅគាត់ហ្នឹងក៏អត់ថ្លៃដែរមកសំរុំទៅតាមលទ្ធភាពដែលគាត់អាចយកបានពីព្រោះកដាញ់គឺបានមកដោយការពុះពៀការស្វែងរកពីចាស់ចាស់ពីបរមបុរាណពីមុនមកដែលគាត់ឆ្លប់ឆ្លងកាត់សម័យសង្គ្រាមគាត់នៅមានបញ្ជនមកដល់សប្តាហ៍ថ្ងៃហ្នឹងហើយអានេះបើសិនជាយើងនិយាយអំពីការដើររកណាបងប្អូនបាទហ្នឹងហើយហើយការចែកជាវនេះគឺដោយសារតែមូលហេតុហ្នឹងហើយរបស់វាថ្លៃដែរដល់អញ្ចឹងទៅខ្ញុំមានតដាក់ជាវទៅដើម្បីយកបច្ច័យធ្វើចដើមទុននិងពុះពៀហ្នឹងហើយបានបច្ច័យមកមានកម្លាំងនិងពុះពៀដើររកបន្ថែមទៀតអញ្ចឹងណាពុកម៉ែបងប្អូនបាទអរគុណមែនទែនបាទបាទពុកម៉ែបងប្អូនបាទគឺខ្ញុំអរគុណមែនទែនសម្រាប់បងបងនៅខាងក្រៅស្រុកខាងកូរ៉េបងបងខាងទាហានបងបងខាងទាហានក៏ស្រឡាញ់ក៏ចូលចិត្តណាស់តាក់ទងទៅនឹងកណ្ដាញ់ណាហ្នឹងហើយបាទនេះគឺជាកណ្ដាញ់ម្លប់ស្វាសណាហ្នឹងហើយគឺជាប្រភេទស្វាសពុកម៉ែបងប្អូនស្រឡាញ់អាចចែកជាវទៅបានហើយតាក់ទងទៅនឹងជំនឿខ្ញុំធ្លាប់រៀបរាប់ច្រើនណាស់បាទធ្លាប់រៀបរាប់ច្រើនមែនទែនតាក់ទងទៅនឹងកណ្ដាញ់ហើយកណ្ដាញ់ស្វានេះខ្ញុំស្រឡាញ់ណាស់សូម្បីតែសាក់នៅលើដងខ្លួនរបស់ខ្ញុំក៏មានរូបហនុមានដែរណាពុកម៉ែបងប្អូនបាទមានរូបហនុមានដែរបាទហើយសាក់សាក់នេះប្រើថ្នាំច្រើនណាហ្នឹងហើយខ្ញុំនិយាយតែមួយម៉ាត់ឲ្យខ្លីទេថ្នាំខ្លួនដែលខ្ញុំសាក់នៅលើដងខ្លួននេះគឺមានតាំងពីប្រមាត់មនុស្សអាហ្នឹងខ្ញុំនិយាយត្រង់ហ្មងអត់អត់លាក់ទេតែខ្ញុំប្រាប់តែមួយថ្នាំទេអាហ្នឹងថ្នាំពិសេសលើគេអាហ្នឹង ប្រមាត់មនុស្សហ្នឹងហើយបាទអានេះកណ្ដាញ់ស្វាណាពុកម៉ែបងប្អូនស្រឡាញ់អាចចែកជាយកបងប្អូនទៅបានហ្នឹងហើយបាទសម្រាប់បងបងវីរៈកងទ័ពជួរមុខហ្នឹងហើយឬក៏សម្រាប់បងបងដែលគាត់ជាមន្ត្រីរាជការការងារផ្នែកតូចធំបាទអាចចែកជាពីបងប្អូនទៅបានណាហ្នឹងហើយកណ្ដាញ់ណាពុកម៉ែបងប្អូនបាទកណ្ដាញ់ម្លប់ស្វាសហ្នឹងហើយតម្រងបែបបត់មកមានកន្ទុយមានអីណានេះឃើញទេបាទតម្រងបែបបត់មកមានកន្ទុយមានអីណាហ្នឹងហើយអឺសម្រាប់កណ្ដាញ់ម្លប់វារៀងតូចតិចហើយបាទកម្របានធំណាស់ហ្នឹងដូចបងបងអាយដាមគាត់ធ្លាប់ចែកជាពីខ្ញុំទៅអាហ្នឹងបានគាត់បោះគាត់ធំហ្មងហើយបែកកូនច្រើនហ្មងបាទតែក្របផ្លែក្រោយនេះគឺអត់ងាយបានធំទេបាទមកទូទូទេធ្វើម៉េចបាទកណ្ដាញ់ម្លប់មានប៉ុណ្ណឹងបាទអត់ធំទេទៅទេណាហ្នឹងហើយបាទសូមអរគុណនេះហើយខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនតាក់ទងទៅនឹងរបស់ពីរអង្គទៀតគឺតាក់ទងទៅនឹងព្រះអង្គបុរាណដោយឆ្លាក់ឆ្លាក់ដោយអ៊ំអ៊ំចាស់ចាស់ហ្នឹងហើយពីមុនពីមុនមកណាពីសង្គមពីសង្គមមកណាពីជំនាន់សង្គ្រាមណាហ្នឹងហើយឆ្លាក់ដោយពលៈដោយដៃដាប់ដោយកំបិតផ្ទោះហ្នឹងហើយអញ្ចឹងមកក្របដែលនៅខាងស្ដាំដៃខ្ញុំនេះគឺជាបាទព្រះអង្គទ្រង់បាទណាហ្នឹងហើយព្រះអង្គទ្រង់បាទហ្នឹងហើយនេះព្រះអង្គបណ្ឌិតបាទហ្នឹងហើយដែលសាងចេញអំពីចែកាច់ណាចុងចែកាច់បុរាណណាបងប្អូនបាទស្អាតមែនទែនសាច់ពណ៌គឺស្អាតមែនទែនសម្រាប់ពណ៌បែបនេះគេហៅថារបស់លេងខ្លួនណាពុកម៉ែបងប្អូនបាទគេហៅថារបស់លេងខ្លួនបាទពុកម៉ែបងប្អូនស្រឡាញ់អាចចែកជីវបងប្អូនទៅបានរបស់នេះធ្លាប់ឆ្លងកាត់សម័យសង្គ្រាមគាត់ជាម្ចាស់ណាគាត់នៅមានបញ្ជនមកដល់សប្តាហ៍ថ្ងៃនេះណាទើបខ្ញុំអាចចែកជីវយកពីគាត់បានណាហ្នឹងហើយបាទនេះបាទព្រះអង្គដែលសាងចេញពីចែកាច់ដំរីហើយមកគ្រាប់នេះពុកម៉ែបងប្អូនមើលទៅសាច់ស្គាល់ហើយបាទហ្នឹងហើយគឺជាព្រះអង្គសមាធិហ្នឹងហើយដែលឆ្លងកាត់ពីសម័យសង្គ្រាមដូចគ្នាដែរគឺជាព្រះអង្គដែលសាងចេញអំពីខ្នាយកាច់ហ្នឹងហើយបាទរបស់អស់នេះគឺសិតតែចេញពីចែកាច់ហើយនឹងខ្នាយកាច់ណាព្រះអង្គសមាធិសាងចេញអំពីខ្នាយកាច់បាទមើលសាច់ទេបាទហ្នឹងហើយនេះសាច់ទេបាទនេះសាច់ហ្នឹងហើយ បាទហើយនេះមួយអង្គនេះគឺបាទព្រះអង្គហ្នឹងហើយ បិណ្ឌបាតហ្នឹងហើយសាងចេញពីចែកកាច់ដំរីបាទពុកម៉ែបងប្អូនស្រឡាញ់អាចចែកជាវទៅបានណាពុកម៉ែបងប្អូនបាទរបស់ពិសេសរបស់ដែលធ្លាប់ឆ្លងកាត់និយាយម៉ាត់ឲ្យខ្លីគឺរបស់ដែលធ្លាប់ឆ្លងកាត់នៃសម័យសង្គ្រាមណាគឺជារបស់មួយដែលកក់ក្ដៅគឺជារបស់មួយដែលទុកចិត្តណាស់គាត់តែឮថារបស់ឆ្លងកាត់សម័យសង្គ្រាមសឹងតែមិនដេញដោលសួរណាមកម៉ែបងប្អូនបាទសឹងតែមិនដេញដោលសួរណាមកពលរបស់ធ្លាប់ឆ្លងកាត់ហើយបានម្ដងដល់សប្ងៃបានប្រចាស់មានបានម្ចាស់មានបជនម្ដងសប្ថ្ងៃបាទយើងស្ដាប់តែប៉ុណ្្នឹងគឺមានភាពកក់ក្ដៅហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលចែជាវយកទៅគោរពថែសារអ្នកប្រើប្រាស់ធ្វើឲ្យមានភាពកក់ក្ដៅបណ្ដោយណាមិនចាំសួរនឹងវិញឆ្ងាយណាបងប្អូនបាទហ្នឹងហើយហើយ មួយទៀតនេះគឺតាក់ទងទៅនឹងគោណាហ្នឹងហើយគឺជាប្រភេទគោបាគោបានេះសូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនជាពិសេសបងបងដែលតែងតែដើររោសំរិទ្ធកោះលុបសម្រាប់អូនគឺអត់មានទេអញ្ចឹងសូមបងបងអឺអធិស្ឋានណាបងបាទអញ្ចឹងសូមបងបងមិនបាច់ខំចំណាយពេលមកសួរបងថាអូនមានសំរិទ្ធទេបងមានកោះលុបទេបងអត់រកស៊ីខាងហ្នឹងទេណាបងបងបាទសូមបញ្ជាក់ណាពុកម៉ែបងប្អូនបាទហ្នឹងហើយដោយគោបានេះគឺជាគោបាស្ពាន់បាទគោបាស្ពាន់យើងទេហ្នឹងហើយមិនមែនជាប្រភេទពពួកគោបាកោះលុបសំរិទ្ធអីណាណីដាក់អញ្ជីងទៅឃើញលោតអញ្ជីងភ្នែកខុសភ្នែកហៅថាលោតគីឡូខុសពីធម្មតាដូចដែលយើងធ្លាប់តែឃើញនៅក្នុងវីដេអូទេហ្នឹងហើយទៅតាមបណ្ដាញសង្គម Facebook ទេបាទអានេះគឺជាគោបានៅសល់ពីជីតារបស់គេណាហ្នឹងហើយគេយកដាក់ចាច់ជាវបើសិនមានពុកម៉ែបងប្អូនណាស្រឡាញ់អីអាចចាច់ជាវទៅបានហើយទម្រង់បែបបត់គោបានេះបើតាមភ្នែកដែលខ្ញុំមើលណាតាមភ្នែកបត់ពិសោធន៍ដែលខ្ញុំកាន់មើលណាខ្ញុំគិតថារបស់នេះបើតាមជាបើសិនជារបស់ជីតារបស់គាត់ណាដែលគាត់ប្រើប្រាស់ពីជំនាន់ជំនាន់មុនណាខ្ញុំគិតថាគោបានេះប្រហែលជាគោបាដែលគេប្រើទៅលើសឹកមន្តអាគមហើយបាទគេប្រក់មកលើគេហៅថាបើសិនតែគេប្រើខាងសឹកមន្តអាគមគេហៅថាប្រក់គោស្ពាន់ហ្នឹងហើយដើម្បីសឹកមន្តអាគមបាទរវាងគូបដិបៈជាមួយនឹងយើងដែលជាម្ចាស់ហ្នឹងហើយអានេះបើតាមការមើលឃើញណាបងប្អូនបាទហើយពុកម៉ែបងប្អូនស្រឡាញ់អាចចែកជាទៅបានណានឹងអាចយកទៅគ្រប់ថែសារបានណាបងប្អូនបាទហើយវីដេអូនេះខ្ញុំបាទមានតែប៉ុណ្ណេះទេពុកម៉ែបងប្អូនបាទសូមអរគុណមានពាក្យពេចន៍ខុសឆ្គងត្រង់ណាមិនសមរម្យនិយាយទៅលឺលួសស្ដាប់ទៅនិយាយតាក់តាក់មិនក្បោះក្បាយអីពុកម៉ែបងប្អូនសូមកុំប្រកាន់បងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំបាទសំណាងផ្សេងមានប៉ុណ្ណេះទេបងប្អូនបាទសូមអរគុណបាទសូមជម្រាបលាបាទ។